OK សួស្តីក៏ដូចជាជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះយើងមកវិលត្រឡប់មកសារជាថ្មីហើយមកមើលកំប៉ុងវើកកាលពីសប្តាហ៍មុនយើងមើលកវលក៏ប៉ុន្តែយើងមានអាឆោតទាំងនេះពេលនេះក៏អាអាវើកនេះយើងអត់មានឆោតជុំវិញទេបងប្អូនឃើញទេវើកកំប៉ុងថ្មីគឺស្អាតមែនទែនតែវាងាយមើលកវលបងប្អូនឃើញទេឃើញនៅចំណុចនេះបងប្អូនឃើញទេអឺលេខ2នៅទីនេះណាបងប្អូនពិនិត្យបានដឹងអញ្ចឹងអាហ្នឹងនឹងតែមានរង្វាន់100%មកបងប្អូន ហើយបន្ទាប់មកអានៅខាងនេះយើងមានអឺ B26 ដែរអញ្ចឹងយើងសាកទាំងអស់គ្នាបងប្អូនពិត100%គឺត្រូវហ្មងបងប្អូនខ្ញុំអ៊ុតមើលកុំឲ្យខាត់ពេលយូរតោះតោះឥឡូវយើងគោះទាំងអស់គ្នាបងប្អូនកុំឲ្យខាត់ពេលយូរតោះចាប់ផ្ដើមផាច់បងប្អូនឃើញត្រូវកកឯងបងប្អូន1ដុល្លារបងប្អូនឃើញទេ OK.